ប៉ុន្តែឆ្នាំនេះយើងបដូរវិធីសាស្ត្រថ្មីក្នុងការជួយធ្វើឲ្យមានស្ថិរភាពរក្សាសំណើមដូងឥឡូវយើងរៀប sprinkler បន្តទៀតកញ្ចែតាមចន្លោះដើមហើយឃើញតែមាននៅសល់ផ្លែកាន់ខ្លះតាំងពីយើងថែទាំមកនេះបាទនេះក៏ដូចគ្នាដែរផ្លែក៏ច្រើនគួរសមនេះផ្លែជុំជ្រុះខ្លះសល់ខ្លះប៉ុន្តែយើងអាចឃើញថាយើងអាចទប់ទល់បានដែរมันពិបាកដូចឆ្នាំមុនពេកដែរហើយឆ្នាំនេះមានផ្លែនេះលោកសល់ប៉ុណ្ណេះឃើញនៅសល់ហើយអាចសល់បាន30 40%ពីឆ្នាំមុនមិនន័យថាក្នុងមួយធ្លាយវាចេញមកប្រហែលដល់នោះអញ្ចឹងយ៉ាងហោចក៏នៅសល់ត្រឹម30% 40%ដែរវាអត់តាន់ពេញលេញទេដោយសារយើងថែទៅតែបានមួយឆ្នាំក្រោយពេលដែលវាដាច់ដង្ហើមខ្លាំងដាច់ឆ្នាំទៅឆ្នាំទៅ2024នោះវារាំងខ្លាំងចុងឆ្នាំ2023ដល់2024នោះរាំងឥឡូវនេះយើងថែបានប៉ុណ្ណេះឃើញតែផ្លែទទួលយកបាននៅផ្លែមួយជុំក្នុងអាច10ផ្លែនៅសល់4ផ្លែ5ផ្លែដែរហើយគ្រាន់ជាងអត់ព្រោះយើងថែដបងដបងជាការពិសោធន៍នៃការប្រើប្រាស់ថ្នាំប្រើប្រាស់ជីផងទៅមើលអាខាងនោះទៀតនោះបនវិញដល់ហើយជ្រែកហ្មងជុំទឹះនេះអានេះបើមែនទេណាឡើងផ្លែពេញធំខ្លាំងរោចូលអត់ចង់រួចទៀតទេធ្លាប់ឆ្នាំមុនមុនពេលបេះវាគឺមួយធ្លាធ្លាវាលើកអត់រួចទេធ្ងន់ណាស់វាធំផ្លែធំអាហ្នឹងឥឡូវឆ្នាំនេះសល់គាត់ច្រើនអានេះដូចគ្នាដែរនេះឆ្នាំមុនផ្លែពីត្រឹមកនេះទៅមកស្មើក្បាលយើងផ្លែរហូតដាច់មួយឆ្នាំអត់ផ្លែឆ្នាំនេះចាប់ផ្ដើមកាន់វិញហើយយើងប្រើជីដាក់ជើងក្រោមហើយថ្នាំការពារសត្វល្អិតការពារផ្សិតនៅលើខ្ពោផ្កាតាមគល់ធៀងហើយយើងប្រើនេះ sprinkler កញ្ចែដែលធ្លាប់បានបង្ហាញពីប្រាំងមិញអានោះក៏ផ្លែដែរនោះដើមនោះក៏ផ្លែដែរអានេះក៏សល់វិញដែរនេះសល់ច្រើនឆ្នាំនេះពួកវាជាអ្នកផ្លែច្រើនដែរនេះផ្លែតាំងពីស្មើលើពីងបន្តិចលើកមុនដើមនេះឃើញថាសល់នេះក៏ចាប់ផ្ដើមកាន់ដែរនេះនេះទំផ្លែប្រហែលជាចុងអឺខែ4ទេនេះពួកមកប្រាំងមិញថែខ្លាំងប្រើ sprinkler អីនេះផងថាថាមិនកាន់ទេឥឡូវចាប់ផ្ដើមកាន់ហើយនេះផ្លែទូចទូចសង្ឃឹមថាមកប្រាំងមកភាសានេះទៀតផ្លែច្រើននេះនេះសិតតែអ្នកអត់កាន់ផ្លែប៉ុន្តែពេលយើងប្រើជីប្រើទឹកថែទួនពីក្រោមបាញ់ថ្នាំការពារពីលើឃើញថាបានក្រាន់បើដែរនេះផ្លែសិតតែផ្លែថ្មីថ្មីនេះនេះយើងបន្ថែមការថែទាំទៀតអានោះក៏ចេញដែរនេះសិតតែអ្នកធ្លាប់ផ្លែអត់កាន់តែឥឡូវវាកាន់ហើយថែទៀតថែមថ្នាំការពារសត្វល្អិតហើយផ្សត្វសំខាន់ហ្មងអាពីរហ្នឹងហើយជីជើងក្រោមនេះអត់បានទេហើយពេលបើជីហើយយើងមានអា sprinkler វិលមួយជុំមួយជុំនេះរលាយអស់ហ្មង បើសិនបើយើងប្រើតែទឹកក្រោមដាក់តាជីហើយអត់មានថ្នាំពីលើជួយអត់បានទេបាត់ពិសោធន៍យើងពីមុនក៏ធ្លាប់ធ្វើអញ្ចឹងដែរយើងប្រើតែជើងក្រោមហើយពីលើសត្វវាបំផ្លាញមិននៅបាននេះសំបីតែប្រហែលប៉ុណ្្នឹងរាល់ថ្ងៃហើយនេះនៅតែមានជ្រុះទៀតណានោះនោះក៏ដូចគ្នាដែរនោះផ្លែតែសំខាន់គឺมันអាចអត់បានទេថ្នាំការពារផ្សិតហើយនឹងការពារបណ្ដេញសត្វល្អិតនេះគឺសំខាន់ហ្មងអញ្ចឹងជាលទ្ធផលយើងឃើញថាក្រោយពីការថែរយៈពេលកន្លងមកអាចទទួលយកបានហើយត្រូវតែប្រើជីក្រោមមានទឹកគ្រប់គ្រាន់ទោះបីក្នុងរដូវប្រាំងណាក៏ដោយត្រូវតែឲ្យមានទឹកចិញ្ចឹមដើមហើយនឹងការថែទាំទៅលើសត្វល្អិតហើយនឹងផ្សិតផ្សិតនៅលើដើមឲ្យបានទេតែមានសនើមជប់ជោកនៅនឹងកធៀងគល់ធៀងនឹងផ្កាយហ្នឹងគឺផ្សិតហើយអញ្ចឹងឥឡូវនេះយើង ធ្វើបានហើយយើងដឹងរឿងវាហើយគឺថាទឹកត្រូវតែឲ្យមានអត់ឲ្យដាច់ទេពេលបាច់ជីហើយយើងត្រូវតែធ្វើឲ្យជីរលាយដោយការប្រើ sprinkler ឬក៏ការបូមអីហ្នឹងសំខាន់ណាស់នេះមកនេះអីនៅទុំចាប់ដើមសល់នៅលើនេះទេមកប្រាំងមិញថែហើយមិនទាន់មានជាប់ទេតែអាខ្លះជាប់ហើយនេះអានេះជាប់ពីប្រាំងមិញមកវាធំនេះ ហើយចាប់ផ្ដើមជាប់អញ្ចឹងងាយដែរហ្នឹងណានេះក៏មានផ្លែសល់ខ្លះដែរទូចនេះវាដើមមកចូលត្រឹមចកេះទេកកដូងត្រឹមចកេះទេនេះនេះក៏ផ្លែចំណាប់ដែរនេះសល់ខ្លះជ្រុះខ្លះហ៎ហ្នឹងយើងថែផងថ្នាំលើថ្នាំក្រោមក្រោមមានអីមានប្រើជីសម្រាប់ចំពោះថ្នាំដូងហ្នឹងឯងហើយស្មើនេះសត្វខ្មុំវានៅតែត្រាប់ល្អដែរពួកនេះមិត្តកសិករយើងកុំបំផ្លាញវាឲ្យវានៅទៅធម្មជាតិរបស់វានេះជុំផ្លែទាំងអស់សល់តែច្រើននេះមិនដឹងទេបានតែចាប់ដើមកាន់ហើយទៀបទៀបទេនេះមើលនេះនេះឈោទៅត្រឹមដល់ទ្រូងយើងនេះកកនេះត្រឹមដល់ទ្រូងនេះផ្លែនេះស្មើដៃយើងលូកត្រង់ចេះស្មើកនេះមើលខ្មុំអឺល្អណាស់ផ្សេងផ្សេងទៀតនេះដូចគ្នាដែរនេះទៅផ្លែគ្រប់ដើមមកនេះនេះអូអានេះអ្នកផ្លែចំណាប់អានេះកាលឆ្នាំទៅខែប្រាំងខែ1ខែ2អានោះផ្ទុះទាំងអស់ផ្លែវាវាស្ទើស្ទើជីដល់ពេលយើងដាក់ជីគ្រប់ក៏ឥឡូវអត់អីទេនេះអានេះក៏ដូចគ្នាដែរផ្លែដែរនោះអានោះក៏ផ្លែដែរនោះអត់បានដល់ទៅទេមើលអានេះវិញចិត្តនេះមកជុំមកអរណាស់បងប្អូនអើយចុងប៉ុណ្ណេះយើងចាំអ៊ុតនៅខែ9ខែ10នេះពួកអាធំនេះអាចខែ9អីកាត់ទៅនេះអាទូចទូចនោះបដានិយាយទៅដងគឺបដាមែនតែវាល្អសុខភាពល្អវាកាន់វាចេញចេញសឹងតាមួយសប្តាហ៍មកខ្ពោមែននេះអានេះសត្វតែពួកផ្លែជ្រុះផ្លែជ្រុះឆ្នាំមុនឡូវបានបើនេះដឹងសង្ឃឹមហើយនេះអឺមកជុំនេះដងឃើញតែចេះណាកុំច្រឡំមកបងប្អូនផ្លែតែចេះបេះវិញតែ3 4ដើមមកតេះឡើយមកតេះយើងតេះតូចមកមកព្រោះធ្លាប់កាលពីឆ្នាំមុនមុនយើងធ្លាប់បេះដែរហើយมันផ្លែដល់ចេះផងតែឡូវនេះផ្លែច្រើនអឺនេះដល់ហើយពីឈ្មោះនេះ1 2 3 4 5 6 7អានេះ7ផ្លែអាហ្នឹងក៏គ្រាន់ដែរបើយើងនិយាយថាបើវាផ្លែ15វិញយើងបានវាប៉ុណ្ណឹងប្រមាណបាន50%អញ្ចឹងឲ្យតែ10បាន5 15បាន7 8ហ្នឹង50%ហើយជាមួយឆ្នាំហ្នឹងយើងចាប់ដើមថែវាទៀតព្រោះវាបានកម្លាំងចូលមកចិត្តមួយឆ្នាំវិញបើយើងថែឆ្នាំមុនខែ8ខែ8យើងចូលថែកាលថែមានអីសល់ទេជ្រុះទាំងអស់ហ្នឹងឯងផ្លែនៅសល់លើដើមក៏ផ្ទុះបែកអត់មានបានលក់កើតទេបានហូបរាយរាយតែឥឡូវដើមសល់ហ่ะនេះមើលមើលទៅមិនអីតាក់ភ្នែកតើដើមដែលមានគល់កដើមពោះពោះនឹងផ្លែទូចទូចទៅលូតលាស់នេះល្អល្អខ្លាំងនោះដល់ដើមនោះកាលចូលមកឆ្នាំមុនខ្សោយដែរដល់ពេលថែវាដល់ដូចគេដូចឯងណាខ្លាំងហ្មងបាទបងប្អូនចែកម្លេចតែប៉ុណ្ណឹងដោយសារនៅក្នុងកសិដ្ឋានអូម៉ានហ្នឹងគឺវាចម្រុះទៅដោយដើមឈើលក្ខណៈដើមនេះខ្លះនោះខ្លះអញ្ចឹងទៅនោះមើលនោះស្អាតអស់បងប្អូនអើយណាបាទសូមអរគុណចែកម្លេចប៉ុណ្ណឹងបាទ។